លោភៈអ្នកចង់ចំណងឥតខ្មាស់បានណាស់ខ្វះណាស់សទ្ធាខ្សត់ខ្សោយបនពុំហ៊ានធ្វើទៀនពុំហ៊ានឲ្យស៊ីផលអំណោយពីព្រេងវាសនាលោភៈក្បាលរឹងខឹងនឹងគេឯងឥតគិតកោតក្រែងថ្លែងពាក្យមុសាពុំមានដូចចិត្តត្បិតតែតណ្ហានាំឲ្យហឹង្សាស្រវានេបនិត លោភៈតតែងវងវែងវិលវល់អវិជ្ជាខ្មៃខ្វល់ដឹកនាំញាតមិត្តពួកពៀលអប្រៃទាំងបីរូបរិទ្ធដុតរោលកាយចិត្តរោគគិតមិនយល់រឿងគេទំនេរចេះតែនឹកឃើញបនគេអញ្ជើញចេះតែរវល់បនទៀនតូចតាចថានាំអំពលបនធំមកដល់ថាលួយខ្សត់ខ្សោយលោភៈអ្នកស្មុំសុំអត់អៀនខ្មាស់ បានណាស់ខ្វះណាស់អ្នកណាចង់ឲ្យជួយក្នុងថ្ងៃនេះសង្ឃឹមថ្ងៃក្រោយថ្ងៃណាគ្មានឲ្យអាក្រក់គ្រប់មាត់កុសលមានតិចកុំភ្លេចព្យាយាមអកុសលតេទៀមគួរខំកំចាត់សុចរិតរក្សាកុំឲ្យបងបាត់ទុច្ចរិតត្រូវកាត់ហាត់សង្រួមឥន្ទ្រីយ៍